នៅក្នុងវីដេអូនេះខ្ញុំនឹងមកលេង Minecraft Sky Block 1 Block ជាមួយនឹង Sixshoot ហើយនឹង Pro VK ហើយនៅក្នុង1 Block Update ថ្មីនេះផងដែរគឺមានកន្លែងមួយចំនួនគឺ surprise ខ្ញុំមែនទេអ្នកនាងហើយលយលយមែនទេគឺមិនមែនដូចអា1 Block Series ចាស់ណាគឺសុវ័យមែនទេអ្នកនាងអញ្ចឹងចង់ដឹងថា1 Block Update ថ្មី 1.9.2 នឹងវាលយប៉ុន្មានតោះអ្នកនាងចូលវីដេអូទាំងអស់គ្នាអ្នកមើលសាប់ប្អូនខ្ញុំចង់និយាយថាថ្ងៃហ្នឹងយើងមកលេង Minecraft Sky Block Sky Block 1 Block បាទលេងជាមួយនឹងប្រុសស្រីស្អាតនិងប្រុសកក្រិចមីខេជួយបាក់ទៀតថ្ងៃក្រោយលេងជាមួយទៀតថ្ងៃនេះគឺយើងលេងជាមួយស្រីស្អាតនិងប្រុសកក្រិចមីខេហើយ1 Block បាទចាប់ផ្ដើមលេងតែម្ដងតោះឥឡូវវាយវាយលេងដែរថាលេងដែរតែឥឡូវដែរឥឡូវតែគេវាយអឺធ្លាក់បាក់កបាត់ហើយយើងប្រុសចុះបាត់បានទៅក្រោមបាត់អត់មានដែរចូលខ្លួនណាគេអញបានញុំបានញុំបានញុំចូលណាគេចូលណាគេចូលពីងចូលពីងដាក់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 ដីដាក់ដីបាទគាត់ដើរថយក្រោយទៀតបងឲ្យដើរថយក្រោយទៀតគាត់ចេះថយឯងគាត់ចេះអោនថយឯងប្រូតែអោនតែថយថយថយធ្លាក់ភ្លុកបាត់ហើយអឺអឺវាយសិនវាយប្លង់សិនវាយមួយទៀតសិនយកធ្លាក់ប្រូចូលណាគេចូលណាគេចូលទៅចូលទៅស៊ីលោតចូលចូលស៊ីឈឺលោតនេះនេះនេះយកខ្ញុំខ្ញុំចូលគាត់ឯងចូលគាត់ឯងអឺបងយើងអោននេះអើខ្ញុំបាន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 ប្រូខ្ញុំបានអូខេតោះមិនពឹងមិនរំពឹងគាត់ទេទៅបែកងាងដែរនឹងឥឡូវឲ្យគាត់ទៅកន្លែងដីហ្នឹងសិនឈោនឹងដីហ្នឹងឈោនឹងដីហ្នឹងតែឯងឈូតស៊ីឈោឡើងដីនេះឈោឡើងដីអឺឈោឡើងហ្នឹងឈោស្រួលឈោស្រួលដាក់ប្លុកឯងកុំឲ្យតប៉ែអឺម៉ែគាត់ឲ្យដីហ្នឹងចូលតែគេអឺចូលតែគេចូលតែមានចូលខ្លួនខ្លួនខ្ញុំម្ដុំទេវិញប្រាញ់ប្រាញ់ប្រាញ់អត់សំណាងប្រាញ់សុយប្រាញ់សុយវាមិនដែរចូលហើយខ្ញុំសុយអីគេតែគាត់ឈរទៅប្រូទៅគាត់ឈរឆ្ងាយខ្ញុំមិនគាត់បោះខ្ញុំបានហ្នឹងហើយឥឡូវទៅមកទៅចូលទៅស៊ីគាត់ឈរចូលទៅគាត់ឥឡូវអត់អីខ្ញុំដាក់ប្លុកក្រោយខ្នងគាត់តិចដើម្បីចូលមកខ្ញុំមិនបានគាត់មានកន្លែងឈរឥឡូវនេះស៊ីស្អែងឈរនៅកន្លែងហ្នឹងឲ្យស្រួលបួលឈរចាំមើលគេទៅមិនតាន់ណាធ្វើអីធ្វើ pickaxe 1អឺធ្វើ pickaxe ធ្វើអីទុកមកខ្ញុំយកប្លង់ចាំមើលខ្ញុំយកប្លង់ដាក់ដីធ្វើកន្លែងឈរឲ្យតែ1អីនេះមិនខ្ញុំដាក់លេឡំនេះសិនឯងនេះបានអានេះ1ចាដាក់សិនប្រូឲ្យបានឈរសិនបាននេះមកជីកលឿនវិញចុំយក pickaxe កាប់ឈើបាទអង្គឯងហ្នឹងឯងរបស់ប្រើថ្មីប្រូអាហ្នឹងកាប់រួមបានឬអត់ហ្នឹងឯងកាប់រួមបានក្រាស់មិនអប្រយក្រាស់មិនក្រាស់មិនយើងយកប៉ែយកចប់ហើយនឹង PX បុកចូលគ្នាទៅចេញអាហ្នឹងឯងចុយដាក់នៅក្នុងក្រាស់ទីនេះបងមានតាឃើញអូលយអែមប្រូអែមអាហ្នឹងគឺយើងម៉ាញបានសរុបទាំងអស់ហ្មងមែនទេហ្នឹងឯងយើងមិនបាច់ដូរធូលច្រើនណាអឺចឹងស្រួលថាមានដីយើងប្រាហ្នឹងមានថ្មក៏យើងប្រាហ្នឹងមានឈើក៏យើងប្រាកាន់តែអាហ្នឹងមួយទៅកាប់សរុបហ្មងកាន់តែមុនមួយមកចំណេញអែមនេះសិណែកុំឲ្យឈរស្ងៀមយកដីយកអីជួយដាក់គ្នាយកបិទធ្លាក់គ្រប់នេះដាក់មិនដាក់នេះនេះយើងអោនយើងមិនអោនទេយើងឈរយើងដាក់អញ្ចឹងយើងដាក់អឺយើងចុចកន្លែងចំហៀងវាចុចចំហៀងវាដើម្បីដាក់ដីហ្នឹងតោះឥឡូវទៅវាយនេះដែរប្រូហេយកអាដុំទៅដាក់ទៅស្អីយកដីយកដីចុយតោះឥឡូវយើងទៅវាយនេះហ្មងប្រូទៅវាយអីទៅវាយនេះដែរចុយចាំបូលីគេមែនចុយទំលេងទំលេងឲ្យឲ្យស៊ីឈឺវាយនេះដល់ក៏ស៊ីស៊ីតោះយើងទៅវាយនេះអីចុយយើងលេងវ៉ាន់ប្លុកតែ speed run ប្រូចុំស្ពីតរ៉ាន់មកបន្តិចហើយឥឡូវថាដាក់បានមួយមកអឺដាក់អញ្ចឹងមកនេះដាក់គៀនវាមកដាក់បន្តអញ្ចឹងមកចាអឺប្រូបានកូនឈើមែនបានកូនឈើអូអូអូបានកូនឈើមួយប្រូបានកូនឈើឡើងមួយថ្ងៃតែមិនឃើញអូភ្នាក់ផ្អើអូទៅភ្នាក់ប្រូប្រូខ្ញុំដាំ3ដើមទៀតណាប្រូណាប្រូវិញគេប្រូដាំ3ដើមទៀតណាដាក់ដាំអូអូនេះបាត់អូខ្ញុំដាំ1ដើមទៀតណាដាំអូអត់ដឹងដល់បានកូនឈើណាប្រូបានកូនឈើយើងដាំវាទៅទៅពេលវាធំទៅវាលយនៅលើកន្លែង Sky 1 Block ជាងប្រូទៀតហ្នឹងប្រអប់មានមួយទៀតអ្ហ៎អីគេខ្ញុំមកយកដាំទៅនោះទៅនោះទៅអីនេះចាំយកដាំពេលក្រោយបានឈើនេះខ្ញុំវាយបានដោយសារនេះហ៎វាយអាស្លឹកឈើអឺវាយស្លឹកឈើបានយូរហ្នឹងឯងបានយូរតែដឹងទៅ surprise មិញអឺឈួតឈួតចៃទៅ surprise មិញចៃក៏មិនដឹងឈួតដែរអឺឈួតគឺឈួតទេចាក៏ប៉ុណ្ណឹងអូអូចូលមកដាក់ប្លុកឃៀវទៀតអូស៊ីនេះដូចហ្វេនខ្ញុំចឹងគាត់ថាខ្ញុំអូតិចសោះប្រាញ់អីតិចអូតិចអូដូចឈួតអញស៊ីនេះស៊ីនេះលេងដល់ហ្វេនខ្ញុំអូចុះគេមិនហ្វេនខ្លួនឯងវិញខ្លួនឯង
សំពេញនឹងឯងទៀតហ្វេនខ្លួនឯងមានអារម្មណ៍ចង់ទឹកនោមប៉ែមិនគាត់មិនហ្វេនខ្ញុំណាគាត់ហ្វេនខ្លួនគាត់នឹងខ្លួនឯងយោហ្វេនប្រូឯងអូឯងជាហ្វេនប្រូឯងយល់អត់អញ្ចឹងអោយល់យល់ប្រូឯងមិនហ្នឹងស្ដាប់ភាសាទេម៉ានកាបានថ្មនេះយប់ទៀតលើហើយយប់លងឹតនំនាងនំគ្នាខមមិនខ្វែននំគ្នាខមមិនអូយបងលងឹតហ្នឹងអូយខ្វាក់ភ្នែកអឺលងឹតភ្នែកខ្ញុំប្រូខ្វាក់មាត់ហីខ្វាក់មាត់ហីឥឡូវប្រូម៉ានខ្ញុំសួរណែគេប្រូជួយម៉ានឲ្យបានថ្មព្រោះហ្វេនខ្លះគាត់ថាគាត់ខ្វាក់មាត់មើលឃើញលងឹតអត់ដល់រៀងងឹតតិចមើលឃើញរាវហ្មងម៉ានចង់ពីយប់ហីជួយម៉ាអើយហ្គេមអត់មានទីជាងលេង3នាក់ទៅវាដាក់ឲ្យរៀងយូរទីអីអត់ដឹងដែរបើយើងលេងតែឯងវាថ្មីវារៀងយូរទេដឹងដែរឬក៏វាគិតថាយើងលេង3នាក់យើងមានគ្នាច្រើនវាគិតថាឲ្យយូរជាងនឹងបន្តិចដឹងមិនដែរឡើងចង់បាច់អាចឃ្លៀតិចមិនឡើងមកឃ្លៀទៀតចុយបាច់តែឃ្លៀអីអាចឃ្លៀបាច់អាចឃ្លៀមានអាចឃ្លៀទៀតមានអាចឃ្លៀអូធ្វើម្លាក់ហឹមធ្វើខ្ពើខ្លួនឯងឡើងស្អុយបានឃ្លៀកពីខ្មៅទៅសហើយឃ្លៀកហ្នឹងខ្មៅហីអូយទៅខ្មៅហីយាយខ្លួនខ្លួនស្អុយទៀតខ្លួនស្អុយឡើងទៅក្អូបហើយមិនជួយទីអញមិនដឹងថាឃ្លៀកហ្នឹងស្អុយខ្លោហត់មែនហត់ដល់កាត់ទៅគល់ហ្នឹងអូខេដល់ហត់ចាយថ្ងៃពីរខ្ញុំស្ដាប់តាម DC ហីក៏ខ្ញុំខ្លួននេះគាត់និយាយនេះតាម DC គេធំខ្លួនណាអូយភ្លឺអើយប្រូភ្លឺអើយភ្លឺលើប្រោភ្លើងទីមផុតបាទអ្នកដែលខ្វាក់មន់មើលអត់ឃើញគឺបានមានពលឺក្នុងភ្នែកវិញហ្នឹងគ្នាចាញ់ចាំងវិញអូម៉ៃឥឡូវវាអត់ចេញមិនអត់ហ่าបែរជាអេរ៉ឺហ៎ប្រូវាមិនដែរអេរ៉ឺហ៎ប្រូវាមិនដែរអាណាយូរចឹងហ៎ប្រូហ្នឹងឡើងពីយប់ហ្នឹងវាមិនដែរអាណាម៉ាញ់តាំងពីលេងមកអត់ដែរអត់ដែរថា Sky Block អត់ដែរអត់ដែរថាម៉ាញ់ក្រឆ្លងយូរចឹងហ្នឹងឬក៏ថ្ងៃយូរឬក៏អាថ្មីនេះវាមិនខ្ចប្រូអឺគេយកនេះប្រូហ៎គេយកដីបូក7ទៅកាត់ថ្មវាមិនដែរអឺហ្នឹងហីប្រូដូចខ្ញុំនិយាយចឹងហ៎ប្រហែលទៅអូយកដី4ដុំកាត់ថ្មប្រូយកដីប្រៃដាក់ដី4ដុំក្រាស់សាក់មើលនេះនេះខ្ញុំមើលមិនមែនទេនេះចាញ់ថ្មបានទេនេះអឺនេះទិញចឹងវិញអត់ទេដូចខ្ញុំនិយាយប្រាប់ប្រៃចឹងកាលមុនខ្ញុំធ្លាប់លេង Sky Block ហ៎ Sky Block ខ្លះអឺនេះ Sky Pro ហ៎Sky Block ហ្នឹងកាលខ្ញុំលេងលើកមុនហ្នឹងមានអា map មួយនោះវាឲ្យយើងយកដីទៅក្រាស់ចេញរបស់អីផ្សេងផ្សេងហ្មងយកដីក្រាស់ចេញហ្មងប្រូឥឡូវប្រៃចង់ដឹងប្រៃចុច select លើវានេះដូចថ្មនេះរបស់ខ្លះគឺរបស់ហ្នឹងគឺក្រាស់បានហ្មងប្រូនេះអានេះថ្មនេះគឺយើងយកថ្មធម្មតាបុកថ្មនេះហ្នឹងប្រូថ្មក្រាស់ចេញវានឹងខ្ញុំមើលក្នុងជ័យ AI ហ្នឹងហ្នឹងអើតោះចុះតោះហ្នឹងមានន័យថាវាអត់មានអញ្ចឹងមានន័យថាអាកន្លែងម៉ាញហ្នឹងគឺវាអត់មានឲ្យឡើង level ទេប្រូ server សិនថ្មីអត់ឡើង level ទេគឺវារបៀបថាគឺវាឲ្យយើងក្រាស់ហ្មងប្រូវាក្រាស់របស់មួយចំនួនគឺក្រាស់ចេញពីដីពីអីហ្នឹងហ្មងហ្នឹងអូខេឥឡូវខ្ញុំយកដីសិនអូទៅអញ្ចឹងវិញតោះឥឡូវក្រាស់ lot ដុតមួយតោះអេច្រឡំចេញពីគេអូគេចុះវិញណាថុចណាគេដាក់ថុចមិនអូប្រៃដាក់ lot ដុតមិនអ៊ូម៉ាញឡើងភ្លឺប្រូឯងគាត់ណាប្រូឯងដាក់ lot ដុតភ្លឺឡើងភ្លឺអញ្ចឹងចាច់អឺដុតឈើបានជុំមួយបានជុំយកជុំមួយដែរសិនចង់ប៊ូលីគេមកអូរកចង់បានទឹកប្រើយើងយកក្លេដាក់ជាមួយនឹងប៊ូគីតទៅអាធុងទឹកហ៎អឺក្លេចេះលយបានជួយចេះ version នេះផ្លៃហ៎ចុះអាប៊ូគីតប្រចុះអាប៊ូគីតហ្នឹងណាប៊ូគីតឲ្យដៃមកមែនដៃដៃយើងធ្វើមិនបានជួយជួយជួយមើលសិនមើលសិនចេះមានវិធីថ្មីអរមែនទេមែនទេអូដៃយកក្រាវែលដុតជួយខ្ញុំឯងបងដៃយកក្រាវែលដុតប្រូដៃយកក្រាវែលអូឯងយកក្រាវែលដុតបានអូពីក្រាវែលយើងមានក្រាវែលប្រូប្រូប្រូអាបថៅដែលយើងក្រាស់ចេញពីដៃទេប្រូអាបថៅដែលយើងក្រាស់ចេញពីដៃទេអាបថៅគ្រប់មុខក៏ក្រាស់ចេញពីដៃទេយើងយកដុតទៅអាចបានដុំដៃមកវិញបានទៀតប្រូហ្នឹងអូក្រាវែលគេយកដៃបូជាមួយនឹងខាប់ស្តូនអូស្រួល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 ណាស់ស្រួលណាស់អូប្រូអត់ទេវ៉ាន់ប្លុកសេរីថ្មីប្រូវ៉ាន់សេរីថ្មីអត់ទេវ៉ាន់ប្លុកសេរីថ្មីលេងចឹងឯងប្រូកុំឲ្យដូចពីមុនយើងលេងទៅមិនដែរតែ3ពេកប្រូលេងចឹងឯងសុបាយប្រូហ្នឹងហើយហ្នឹងហើយវ៉ាន់ប្លុកសេរីថ្មីប្រូវ៉ាន់ប្លុកសេរីថ្មីអត់អីទេអត់ទេប្រូបងកុំឲ្យម៉ាញហ្នឹងកុំឲ្យវាម៉ាញចុះសាត់ប្រូសាត់គោក្រាស់បានអត់គោចុយអូតិចជ្រូកចក្រាស់បានអូប្រូមើលពងជ្រូកពងឯងក្រាស់បានអត់អី
អានឹងវាអាច spawn ទេអត់ទេ hex ហើយអាច spawn ទៅយូរៗបានមកពីណាអត់ទេ bro one block នេះ update version ថ្មីគឺធ្វើអញ្ចឹងរៀងផ្លៃរៀងសបាយ bro ទៅនងឥឡូវចេះ bro bro ឯងប្រយ័ត្នក្រាស់ថ្មឲ្យច្រើនសិនឥឡូវយើងម៉ាញចុះដី bro ដីក្រាស់ចេញវិញគេដីអូមកកាណូនេះអត់ទេតែដីម៉ាញបានទៅអត់តែដីវាមានប្រភេទ2ប្រភេទ bro អូវាមានអាដី dirt ហើយនឹងអាស្អីគេនេះ dirt ធម្មតាអឺអាដឺតហ្នឹងជុំអាដីកាត់អេទៅនេះក្រៅហើយរូតដឺតដាយអត់អូខេអូយប្រូតែដីហ្នឹងបានចេញពីម៉ាញទៅអត់ហ្នឹងឯងប្រូហ្នឹងឯងអញ្ចឹងឥឡូវស៊ីឯងបន្តការម៉ាញខ្ញុំតិចខ្ញុំបានដៃខ្ញុំក្រាស់របស់ដៃឲ្យប្រើឲ្យបានយូរម៉ាញមិននិយាយច្រើនឲ្យម៉ាញតែម៉ាញអូគ្នាយើងលេងគ្នាយើងលេងខ្វាក់មន់អឺប្រូចុះរុំឈាមចុះមើលរុំឈាមសិនជាងហែកកាត់មកវិឈាមហ្នឹងមើលអរេអាចក្រាស់បានប្រូហេសយដល់អាហ្នឹងគឺការសំណាញ់វិញពីងអឺសំណាញ់វិញពីងប្រូធ្វើកន្លែងស្ប៉ោនហ្នឹងសំណាញ់ពីងបានរុំឈាមឥឡូវខ្ញុំយកដីមិញដីបោកជាមួយស្អីគេឥឡូវដីធ្វើថ្មសិនទៅយកដីធ្វើថ្មយកថ្មបោកជាមួយនឹងស្អីគេបានក្រាវែលយកក្រាវែលដុតទៅចេញដៃអូវ៉ាន់ប្លុកថ្មីលយមែនតើអ្នកគ្នាវ៉ាន់ប្លុកថ្មីវ៉ាន់ប្លុកថ្មីលយមែនតើលយមែនតើអ្នកគ្នាបាទយើងក្រាស់របស់ស្រួលហើយមិនច្បាច់ម៉ាញអានេះអង្គុយម៉ាញអានេះយ៉ាប់ឯងគឺយើងម៉ាញតែរបស់វត្ថុធាតដើមយើងយកទៅក្រាស់តអ្នកគ្នាមកឥឡូវខ្ញុំសុំក្រាស់ដែរមកអូកប់សរីរីរីអូចូលឥឡូវខ្ញុំយកដីយកដីអញ្ចឹងមានន័យថាដីមានសារៈសំខាន់ចំពោះយើងអញ្ចឹងមានថាដី is the best resource the bestចូលយើងស្នាយគេយកកាយដីអត់យកដីដាក់ធ្វើ floor មិនបានឥឡូវខ្ញុំក្រាស់ខ្ញុំស្ទើរដាក់ធ្វើ floor 32បន្ទាប់មកខ្ញុំយកមិញបោកមួយគេយកដីបោកមួយដីជិញថ្មដឹងហើយឲ្យថ្មបោកមួយគេជិញ gravel បោកមួយដីជិញ gravel ថ្មបោកមួយដីជិញ gravel វិញហ្នឹងហើយណាយឈ្វាវាមានអាចឹងទៀតមានអា style ចឹងទៀតដីផ្សេងនេះគេជិញ gravel ហ្នឹងហើយហើយយក gravel ដុត gravel អូខេគេបាន gravel មានអារ៉ូសប្រូ rusted diet ហ្នឹង diet ហ្នឹងដូចជាយកទៅក្រាស់ចេញដីធម្មតាបានវិញទៅដីមានច្រើនប្រភេទណាហ្នឹងចុយអាស៊ីគេ rusted ហ្នឹងដូចជាយកទៅស្អី diet diet ដីស្អីគេស៊ីម៉ាញទៀតស៊ីម៉ាញទៀតកុំឈប់ថ្មងនេះឈប់តិចបានឈប់អេកូតិចបានផឹកទឹកចុយអា gravel ហ្នឹងគេដាក់ដីមិនមិនចេញ gravelអូដាក់លីគ្នាទៅហើយដឹងហើយដឹងហើយក្រាស់អឺស្អីគេអត់ដាក់ហ្វូលៃអូខ្ញុំបានក្រាវែល20ប្រូគេជិះបុកចូលគ្នាបានដីធម្មតាឯងភ្លេចបាត់ដូចជាមានរបៀបឲ្យប្រើអាដីហ្នឹងទៅជាដីធម្មតាវិញប្រូឥឡូវខ្ញុំយកក្រាវែលដុតចេញជាដែកប្រូអូណាយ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 ពេលមានអាស្អីគេអូដីនេះ320ប្រូដីមាន3 4ប្រូមានអាស្អីគេខុសមានអារ៉ូស្ទីតមានអាស្អីណាខ្ញុំឃើញមិនច្រើនប្រភេទប្រូប្រូបានដែកហីប្រូអូអឺប្រូហេប្រូដុតក្រៅហើយចេញកន្តិចអូបានកន្តិចដែកបានកន្តិចហ្នឹងហ្នឹងហីមែនបានដុំដែកផងឈប់ឈប់បើបានកន្តិចហ្នឹងដល់យើងយកកន្តិច9ហ្នឹងបានគុំបានដែកមួយអូគុំមកច្រើនតង់មកវិញតែអីអីប្រូក៏យើងមានរបស់ប្រើដែរប្រូប៉ុន្តែប្រូឲ្យមើលកន្លែងនេះកន្លែងនេះគេដាក់ថាដុតក្រាវែលចេញដុំដែកតែមកចេញកន្តិចដែកវិញអត់យល់ហើយវាដាក់ច្រឡំប្រូអត់ទេប្រូវានេះវាប្រៃមើលនេះចេញកន្តិចមិនចេញកន្តិចដែកទេណាកន្លែងនេះគេដាក់ថាចេញនេះដុតក្រាវែលចេញដុំដែកហ្មងឃើញអត់ recipe by crafting minecraft អូ mod mod អឺដូចមិនមែន mod ឯហ្នឹងដូចជា one block នេះឃើញអត់ក្រាវែលមិនបានដុតទៅអត់ចេញអត់ចេញដែកទេចេញកន្តិចដែកវិញខ្ញុំមិនយល់ទេនេះកន្លែងនេះគេដាក់ច្បាស់ណានេះ gravel ដុត gravel អត់អូទៅចឹងវិញប្រហែលមើលចឹងយូរដែរចឹងមិនយូរទេចង់និយាយថាវាត្រូវសំដៃម្ដុំវាត្រូវចណៃ gravel ច្រើនដែរចឹងចង់ឲ្យវានេះដល់យើងក្រាស់ចក្រានច្រើនមកក្រាស់ចក្រានហើយយើងដុតវាឲ្យច្រើនប្រូច្រើននេះលើ gravel ប្រហែលច្រើនខ្ញុំដាក់ឈើចូលថែមខ្ញុំចូលឈើដាក់ថែមក្រាន់ដែរបាន9មកខ្ញុំបានដែកម្ដុំហើយ Nice 9គេជួយបានកន្តិចដែកវិញប្រូអឺមិញខ្ញុំស្មានបានដែកតើបានដែកគេបានដែកជាងវា OP ពេកប្រូខ្ញុំបានអារម្មណ៍ថាវាលឿនពេកវាលឿនពេកអត់អីអញ្ចឹងក៏បានដែរប្រូអញ្ចឹងក៏បានដែរតែនេះប្រហែលជា
វាក្នុង receive ក្នុង receive មិញវាច្រឡំអុយគាត់ថាបើយើងបានដៃជានឹងដល់វាមានអារម្មណ៍ថាវាលឿនដូចស្អាតអីក្រាវែលយើងក្រាស់លឿនស្រងៃ01 HP ក្រាវែលឬក៏នេះវាមាន HP វាមាន level មានអីវាមាន level វានេះអានេះ0.1 HP បានដំដែកចដែក0.1 HP 10 second ដូចគ្នាតាមិនបានអូឬក៏យកឈើឬក៏យកជួងដុតខុសគ្នាប្រូមានចឹងទៀតសាក់មើលសិនសាក់មើលសិនពួកអីប្រៃមកនេះ iron នេះក្តាក់ច្បាស់ចេះនេះដុត gravel ចេញដំដែកនេះដល់ពេលគេដុតដែកគេដុតដែកនេះក៏ដុតដូចគ្នាអាចតែឡើយខ្ញុំយកជួងដាក់ដុតមួយមកវាចេញនិយាយទៅមក wait អូ bro ឯងក្តាក់ក្នុងក្តាក់ក្នុង blasting bro មិនដាក់ក្នុង low smelting ទេ bro blasting ដុតចេញដំដែកមក bro អូហើយ blast នឹងដល់យើងត្រូវការនេះហ៎ខ្ញុំដឹងឯង bro blasting ខ្ញុំមើលអមិញនេះ blasting នេះត្រូវការដែកត្រូវការដែកចំនួន5ដុំឡោដុតមួយហើយជាមួយនឹង smooth stone bro អូស្រួលក្រៃ bro អត់អីឲ្យរបស់ដែក5ដុំមកវិញមកសិនមកអលៃហ្វុននេះអរេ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 ប្រូយើងដុតនៅក្នុងនឹងគឺបានដាក់ក្រាវែលមួយដុំបានដុំដៃមួយដុំហ្មងប្រូអូចង់និយាយចឹងណាបានដុំដៃមួយដុំហ្មងឥឡូវបានឥឡូវវាត្រូវការដៃ5ដុំឥឡូវពួកមិញប្រូខ្ញុំសិលិចលើ iron តើពុចនេះតា iron ហ្នឹងវាមានអាដុតនៅក្នុង blasting វាមានដុតនៅក្នុង smelting យល់អត់ហ្នឹងហើយហ្នឹងបើសិនយើងដុតនៅក្នុង smelting វាបានកាត់ដៃទេអូអូវ៉ាន់ប្លុកនេះលយគ្នាយើងវ៉ាន់ប្លុកនេះលយអូណាត់ស៊ីដល់ស៊ីឥឡូវខ្ញុំបានដៃ5ដុំហី5ឲ្យខ្ញុំមកប្រូខ្ញុំក្រាស់ឲ្យតែត្រូវយកឥឡូវវាត្រូវការនេះវាត្រូវការstone dot សិនប្រូយក stone ទៅដុតចេញជា smooth ហើយយក smooth ទៅដុតតមកតង់ទៀតឥឡូវឈប់ខ្ញុំបើដាក់ដុតដៃទេដុត smooth ខ្ញុំដាក់ដុត5ដុំអត់អីទេ smooth stone smooth អត់អីខ្ញុំដុតអូប្រូវ៉ាន់ប្លុកនេះលយប្រូវ៉ាន់ប្លុកលយតែទីមួយលេមួយថ្ងៃស្មានវាឡើង level ឡើងអីប៉ិនអត់ទេតែប៉ិនពីដងយកដឹងប្រូយកដឹងថាវ៉ាន់ប្លុកនេះវាថ្មីអាថ្មី version ថ្មីវាអញ្ចឹងណាហ្នឹងឯងមិនមែនដូចវ៉ាន់ប្លុកយើងម៉ាញ់ទៅវាធ្លាក់អីប៉ុន្តែចុះសັດប្រូសັດធ្វើម៉េចឬក៏នៅក្បែរហ្នឹងនៅវ៉ាន់ប្លុកនៅក្បែរហ្នឹងមានសັດឲ្យយើងយកប្រូទីនៅក្បែរហ្នឹងមានសັດមានអីឲ្យយើងយកមកអីអេដឹងដែរចាំមើលសិនចាំមើលសិនយើងអត់ដឹងដែរវ៉ាន់ប្លុកនេះអូឥឡូវបានខ្ជូងខ្ញុំយកខ្ជូងដាក់ដុតដុតសិន smooth stone ត្រូវការប៉ុន្មានមិញ3ដុំទេ smooth stone យក stone ដុតមួយតង់ទៀតអញ្ចឹងដុត2តង់នេះ2តង់អញ្ចឹងឥឡូវខ្ញុំយក stone មកដុតឲ្យហើយសិនដុតមួយតង់ទៀតមកនេះយ៉ាណៃឈន់ហេចេញ smooth ទេបានហើយគ្នាបានហើយអែមស្រែមហើយតោះចាំមើល VK ខ្ញុំយក gravel ឥឡូវប្រូ gravel មិញមានទាំងប្រមាណដកវិញទាំងអស់ប្រូដកវិញទាំងអស់កំដុតកំដុតទៀតណាហើយអញ VK មូតនឹង VK តាមតិចទីវិញមិនប្រូមិនចាំឲ្យ gravel មិញប្រៃដកវិញអស់ដែរណែអូខេដកវិញចឹងស្រួលហើយបើដៃបងប្រូហ្វុនហ្នឹងអូខេតោះបានហើយតោះចាំក្រាស់ហ្វុននេះមកមិនក្រាស់នេះកាប់យកអូបានហើយប្រូបានមួយហីប្រូឥឡូវអញ្ចឹងអានេះប្រូអានេះមួយគឺយើងអាចដុតគឺយើងអាចដុត gravel ដុត gravel មួយដុំចេញដែកមួយដុំហ្មងគ្នាយើងបាទចេញដែកមួយដុំហ្មងឥឡូវខ្ញុំដាក់ឈើចូលដាក់ចូលអូ plus phonon ឡូវឯប្រូមួយបានដែកបានមើលដាក់ដែកអូកុំអីបងវ៉ាចេញដុំដៃតាចេញដុំដៃមកហ្មងប្រូនេះខ្ញុំយកបាត់ហើយខ្ញុំយកបាត់ហើយហើយយកនេះនេះប្រូនេះចេញដុំដៃម្ដងនេះហើយអូមកទៀតហើយចង់និយាយថាមិញយកដឹងប្រូយកដឹងយកដឹងខ្ញុំជុចមើលទៅក៏ប៉ាត់កន្លែងនេះ plastic ដែរនេះអាវាមានកន្លែងដុតផ្សេងគ្នាដុតក្នុង smelting ដុតក្នុងអានេះអញ្ចឹងបើដុតក្នុងនេះវាចេញដុំដៃហ្មងឥឡូវអូប្រូខ្ញុំយក crash អាស្អីគេអារបស់ប្រើ room នោះមួយសិនចេញពីដៃទេអេ nice នេះយើង nice one អញ្ចឹងគឺយើងបានដែកប្រើនេះយើងហើយយើងមិនមកក្រាស់ធំមួយប្រូធ្វើទឹកទឹកអូមែនទឹកវាត្រូវការប្លុក clay គ្រប់ clay ជិះប្លុក clay ធ្វើម៉េចប្លុក clay ដាក់ clay 4ដុំចូលគ្នាចេញប្លុកហើយប្រូ
អូខេខ្ញុំខ្វះដែកអូអេមចេះទឹកធ្វើជាមិនក្លេវិញហ្នឹងចៃយើងសងលើយើងមើលរបៀបក្រាស់ក្រាវដូចក្រាវបានតែញុំវីយកក្រាវដុតចេញដែកលេហ្វឺននេះយកអីគេយកដៃពត់ជុំវិញជាមួយទឹកនេះថ្មស្ងួតទៅ smooth stone ហ្នឹងចេញបលេសធ្វើនេះណែអីផ្លៃរបស់គេម៉ាញ់ក្រាស់នេះម៉ាញ់ក្រាស់អូហ៊ីរ៉ូចុះមកស៊ីឆុំម៉ាញ់លឹងសាហាវព្រៃផ្សាយតែម្ដងនេះប្រូប្រូម៉ាញ់ក្រាស់អូហ៊ីរ៉ូម៉ាញ់ក្រាស់គេអូហ៊ីរ៉ូដែរគេចំណាំនិយាយវ៉ៃអាស្រុកស៊ីគេប្រទេសស៊ីគេនោះអូហ៊ីរ៉ូឥឡូវនេះខ្ញុំដាក់ដុតថែមនេះហើយប្រូអូបាទប្រូមានមើលមានប្រូមានខ្ជូងមានអីអត់មានខ្ជូងឬមានអីអត់មានខ្ជូងយើងដាក់ខ្ជូងចូលដុតហ្មងដាក់ដាក់ដាក់អរយកឈើដាក់សិនណាប្រូអត់មានឈើអត់មានខ្ជូងអូប្រូឯងឡយប្រូអញ្ចឹងដៃយើងប្រើយើងមានតែក្រាវែលមិនប្រើឈួរទេហ្នឹងហើយនេះលើបាត់ដៃអេមស្រេមណៃសអេមស្រេមអេមស្រេមបានបើកដៃមើលប្រើឈួនណៃឈួននេះលយនេះលយនេះលយប្រូវិខេងឥឡូវឡាយប៉ុណ្ណេះបានហើយខេលឺអត់អត់មានសាច់ស៊ីទេនេះនឹងសាច់យកមកពីណាវិខេលឺអត់វិខេអូដល់ចោលកុំព្យូទ័រទៀតហើយស៊ីលឺអត់ស៊ីតាថៃបាត់ទៅណាបាត់វិខេបាត់ហើយវិខេចាក៏ដើរទៅក្រៅគេឲ្យដើរចោលកុំព្យូទ័រហ្នឹងមិនណែអេណាចៃអត់មានសាច់ស៊ីណាដាក់មកបន្ថែមឈើនេះអស់នឹង3បេះដូងស៊ីណែស៊ីស៊ីអាយយកអឺបន្ថែមអត់ទេប្រើស៊ីអាយប្រើរបស់ឈើនោះទៅអឺទៀតមានដៃទេទៀតមានដៃចាំមើលយកដៃទៅក្រាស់អារបស់នោះប្រើហ្នឹងណាលឺអត់យាយស៊ីដងហើយប្រាប់ស៊ីណារកក្រាស់ពីឈើក៏ក្រាស់ទៅព្រោះអីខ្លួនឯងចាំមើលស៊ីចង់និយាយថាប្រូឲ្យគាត់យកឈើទៅឲ្យគាត់យកឈើទៅម៉ាញ់កម៉ាញ់ទៅដោយសារយើងមិនអាចចម្លាញ់លឿនពេកប្រូគាត់ឈរតែម៉ាញ់អញ្ចឹងហ៎បើគាត់ឈរបើគាត់ប្រើរបស់ដៃទេមិនអត់មានហឹបដាក់អីចឹងប្រៃមើលនេះឡើងម៉ែនហឹបហ្នឹងអូចាំក្រាស់ហឹបថែមទៅអញ្ចឹងតែឥឡូវយើងមិនមែនយើងប្រិចថែមទៀតប្រូវិខេស៊ីគាត់យករបស់ដាក់នៅក្នុងហឹបហ្នឹងគាត់អត់ចុចคลิกដើម្បីបញ្ចូលគ្នាគាត់យកដាក់រាយហ៎ដល់ពេលអញ្ចឹងទៅវាពេញហឹបទៅប៉ុណ្ណេះសិលរបស់ច្រើនមែនសិលរបស់ដដែលទៅនេះគាត់ដាក់ជន់គ្នាហ៎ដឹងហងយើងបើកហាប់ទៅយើងមានរបៀបអត់ចាំពេលបិទចាំនេះចាំប្រាប់មានរបៀបคลิกទៅ item ផនខ្លួនយើងនឹងវាចូលទៅផ្ដុំគ្នាបើដាក់រីអញ្ចឹងនេះឃើញអត់អានេះ10ដុំអានេះ10ដុំរីគ្នានឹងពេញហាប់អញ្ចឹងចេះឆ្ងប់ណែនចេញមកចេញអីឆ្ងាយអូចេញឆ្ងាយញ៉ៃអីដឹងទៀតអស់ហងដឹងទៀតទីឆ្ងាយលើប្រូហេប្រូអូខេរបស់ដដែលណាគាត់លេងគាត់ដាក់នេះប្រូលេងគាត់ដាក់រីគ្នាគាត់ដាក់បញ្ចូលគ្នាមានណាខ្ញុំឃើញលងម៉ាញ់ម៉ាញ់អត់ដែរនិយាយច្រើនហ៎អីអេប្រូណាគេចាញ់ហ្គេមប្រូចុះមានអ្នកឲ្យចូលហ៎អេបើយកចូលអេមកវិញអេដឹងកាប់វាប្រូមកទៅចុះនឹងណាគេ hack ចូលងក់បាត់ងក់បាត់គេ hack ចូល server hack ចូលអេមកឲ្យមកជន់ទុថោចុះ imposter ចុះជន់ទុថោនៅដំណាក់ហួរនេះនៅមានហួរជន់ថងថោនឹងមានចុះមកនេះថោវាមានហួរចុះជន់ចុះជន់ថងថោនឹងមានហួរលេខសម្គាល់9527មកអើយបើអីបើអីមកអើយចុះមកងាប់ទៀតអូអូមករហូតចឹងអាវានឹងហ្នឹងបាយវាបាយវាគ្នាធ្វើអ្នកប្រាប្រជន់នឹងថោជន់ថងថោនឹងមានហួរលេខសម្គាល់9527ចៃអរគុណច្រើនសម្រាប់ល្អសុភីល្អបាទសូមធ្វើការជម្រាបលាសិនហើយស្អែកយើងជួបគ្នាទៀតបាទតាមពេលវេលាម៉ោងដែរ